បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តជាមួយនឹងព័ត៌មានមួយមានចំណងជើងថានៅសុកសុកបិសូលីកាបង្ហោះថាកុំចំណាយខួរទៅលើមនុស្សអវិជ្ជមានតារាចម្រៀងបិសូលីកាកាន់តែបង្ហាញសុភមង្គលយ៉ាងផ្អែមល្ហែមនៅក្នុងគ្រួសារតូចរបស់នាងច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសមហាជនក៏សម្គាល់ឃើញចាប់តាំងពីនាងសម្រាលបានកូនប្រុសដល់គូឲ្យស្រឡាញ់ម្នាក់រួចមកស្វាមីនាងកាន់តែយកចិត្តទុកដាក់និងផ្ដល់ភាពកក់ក្ដៅមើលថែនិងបំពេញចិត្តនាងសឹងតែគ្រប់យ៉ាងទន្ទឹមនឹងមានក្តីសុខពេញទីនៅក្នុងរវងគ្រួសារថ្មីថ្មីនេះតារាចម្រៀងរៀងតូចច្រឡឹងខាងលើបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍មិនស្ទើរឡើយបន្ទាប់ពីនាងបានបង្ហោះសារមួយដែលមានអត្ថន័យប្លែកប្លែកតាក់ទងនឹងអ្នកស្អប់តែអ្នកនឹងអ្នកចាំតែទៅពេជ្រសូលីកាបានសរសេររៀបរាប់ថាបើគេស្អប់អ្នកទោះបីអ្នកប្រឹងធ្វើល្អប៉ុណ្ណាក៏គេរកកន្លែងទៅអ្នកតាល់តែបានផ្គប់ចិត្តមនុស្សគ្រប់គ្នាមិនបានទេប្រឹងធ្វើល្អឲ្យអស់ពីចិត្តទៅបើគេពេញចិត្តជារឿងរបស់គេលើសពីនេះអ្នកម៉ាក់ហៃសូរូបនេះថែមទាំងលើកឡើងទៀតថាសូមកុំចំណាយខួរក្បាលនិងពេលវេលាលើមនុស្សអវិជ្ជមានច្រើនថ្វីត្បិតតែសាររបស់ពេជ្រសូលីកាមិនបានបញ្ជាក់ថាសំដៅដល់អ្នកណាប៉ុន្តែកន្លងមកតារាចម្រៀងស្រីរូបនេះបានជួបភ្ជួររិះគន់ផ្ទួនផ្ទួនពីសំណាក់មហាជនប៉ុន្តែនាងនៅតែរឹងមាំប្រឹងប្រែងក្រោកឈររហូតមកដល់ពេលនេះបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាចម្រៀងពេជ្រសូលីកាបាទ